Som namaskar chpuo pakun chas ko pa ong nang som chamran po nyet nyom pachea pot borisat pu srei ngam mien chat bon teng hos nang knong teng knong nang krau prateh chea ti sralang rop an ko doy chea som chamran po dol bandang prayamat teng hos nou tam bandang sangkum Facebook chea ti sralang rop an kai ni thmaphiep nang chaich amlae chea chamnae cheh dang teak tong te nang putta sasana phsa chop chmuoy nang អាណាចក្រគឺពុទ្ធចក្រផ្សារជាប់នឹងអាណាចក្រហើយអាត្មាភាពសូមឲ្យនិយមន័យតកតងទៅនឹងវត្តអារាមដែលយើងហៅជាប់គ្នាថាវត្តនិងអារាមហ្នឹងឃើញណាហើយអាត្មានឹងពយល់ពាក្យមួយមួយវត្តមួយម៉ាត់និងអារាមមួយម៉ាត់ហើយតកតងទៅនឹងវិហារអញ្ចឹងអាត្មាភាពថ្ងៃនេះនឹងលើកយកពាក្យ3ម៉ាត់ណាពាក្យថាវត្តនិងអារាមយើងហៅជាប់គ្នាថាវត្តអារាមនឹងព្រះវិហារមកពញ្ញួលក៏ដូចជាបំបែកអត្តន័យក៏ដូចជាអតិបាយអត្តន័យនីមួយនីមួយពញ្ញួលសេចក្តីខ្លីៗដើម្បីទូលពុតប្រកេនដល់ប្រកព្រះករុណាប្រគុណម្ចាស់គ្រប់ព្រះអង្គងាយយល់ចូលចិត្តក៏ដូចជាញាតិញោមពុទ្ធបរិស័ទអាចស្ដាប់យល់បាននិយមន័យនៃពាក្យថាវត្តមួយម៉ាត់នឹងពាក្យថាវត្តវត្តប្រែថាប្រតិបត្តិជាទីកន្លែងប្រតិបត្តិជាទីកន្លែងប្រពត្តដោយសេចក្តីល្អជាទីកន្លែងនាំឲ្យកើតបុណ្យជាទីកន្លែងនាំឲ្យចិត្តរីករាយចិត្តជ្រះថ្លាប្រពត្តទៅនៅក្នុងអំពើបុណ្យអំពើកុសលតែម្យ៉ាងនឹងវត្តៈនឹងកន្លែងប្រតិបត្តិគឺកន្លែងធ្វើល្អយើងនិយាយចឹងដោយងាយស្ដាប់ថាវត្តៈនឹងប្រតិបត្តិនឹងគឺកន្លែងប្រតិបត្តិប្រតិបត្តិមានន័យថាអនុវត្តតាមគឺធ្វើនៅសេចក្តីល្អនៅអំពេញបុណ្យកុសលផ្សេងផ្សេងមានកុសលធ្នាក់ទានកុសលធ្នាក់សិលកុសលធ្នាក់ចម្រើនមេត្តាភាវនាជាដើមនឹងនិយមន័យរបស់វត្តនឹងមានន័យថាវត្តៈជាទីកន្លែងប្រពត្តនៅសេចក្តីល្អងាយស្រួលស្ដាប់ខ្ញុំណាដល់ពេលអារាមអារាមអារាមមេអារាមមេនឹងប្រែថាជាទីកន្លែងរីករាយណាស្ដៀងគ្នាដែរយមន័យជាទីកន្លែងរីករាយចិត្តសប្បាយចិត្តជាទីកន្លែងនាំឲ្យកើតបុណ្យកើតកុសលហ្នឹងញាតិញោមអញ្ចឹងវត្តបូកនឹងអារាមវត្តអារាមនឹងជាទីកន្លែងប្រពត្តនៅអំពើល្អហើយជាហេតុនាំឲ្យកើតនៅបុណ្យកុសលដែលយើងអាចប្រពត្តល្អតាមផ្លូវកាយតាមផ្លូវវាចាតាមផ្លូវចិត្តចូលដល់វត្តអារាមកាលណាធ្វើឲ្យចិត្តយើងនឹងឯងស្រស់ថ្លាសប្បាយរីករាយអស់ទុក្ខអស់កង្វល់ជ្រះថ្លាចំពោះគុណប្រពុតគុណប្រធរគុណប្រសងសេចក្តីទុក្ខសោកមួយចំនួននឹងក៏បាត់រំសាយទៅម្ដងបន្តិចម្ដងបន្តិចពេលដែលយើងបានធ្វើសេចក្តីល្អសប្បាយរីករាយនៅអំពើល្អក៏ព្យាយាមធ្វើនៅសេចក្តីល្អតទៅទៀតហើយព្យាយាមបំភ្លេចនៅអំពើអាក្រក់ព្យាយាមរារាំងហាមឃាត់នៅអំពើបាបអំពើអាក្រក់ហ្នឹងកុំឲ្យកើតឡើងនៅក្នុងខន្ធសន្តាននៅក្នុងចិត្តរបស់យើងនឹងនិយមន័យនៃពាក្យថាវត្តនិងអារាមតកតងទៅនឹងនិយមន័យនៃពាក្យថាវិហារឬក៏ព្រះវិហារខ្មែរយើងនិយមថាឲ្យតែនិយាយតាំងពីព្រះវិហារគឺសំដៅដល់រោងឧបោសថគឺព្រះវិហារនៅខាងក្រោយអាត្មាភាពនេះឯងព្រះវិហារនឹងយើងហៅតាមពុទ្ធសាសនានៅក្នុងណាភិក្ខុបាតិមោកយើងហៅថាជារោងឧបោសថជាទីកន្លែងដែលព្រះភិក្ខុសង្ឃធ្វើនៅសង្ឃកម្មធ្វើនៅឧបសម្បទាកម្មសីមាកម្មកថនកម្មដែលជាញត្តិទុតិយកម្មវាចាឬក៏ញត្តិចតុតកម្មវាចាជាកិច្ចការងារជាណាទួននទីរបស់ព្រះសង្ឃសត្វសាទញាតិញោមពុទ្ធបរិស័ទឬក៏សាមណេរនឹងអត់មានទួននទីទេទួននទីរបស់ព្រះសង្ឃនៅក្នុងទីនេះគឺសំដៅដល់ព្រះភិក្ខុសង្ឃចាប់ពី4ព្រះអង្គឡើងទៅញាតិញោមគឺលោកចាប់ចូលជាសង្ឃណាជាសមត្ថសង្ឃមែនប៉ុន្តែញាតិញោមពុទ្ធបរិស័ទបានធ្វើបានថ្វាយទានដោយចិត្តជ្រះថ្លាសំដៅចំពោះព្រះអរិយសង្ឃក៏បានបុណ្យកុសលនឹងច្រើនក្រៃលែងជាសម្យផល្លាបានបុណ្យកុសលស្មើដូចដែលញាតិញោមបានធ្វើទានចំពោះព្រះអរិយសង្ឃអញ្ចឹងបេដកខ្មែរយើងលេខ52ពយល់ថាសមត្ថសង្ឃនឹងញាតិញោមពុទ្ធបរិស័ទប្រុសស្រីអាចផ្ញើទានបានកាលណាបើញាតិញោមមានចិត្តត្រេកអររីករាយជ្រះថ្លាហើយថ្វាយទានដោយសេចក្តីគោរពដោយចិត្តជ្រះថ្លាមិនមានចិត្តស្ដាយក្រោយមានការលះនៅមច្ឆរយៈគឺសេចក្តីកំណាញ់ឲ្យជាទានពិតពិតមែនមែនឲ្យដោយសេចក្តីគោរពឲ្យដោយចិត្តជ្រះថ្លាពិតពិតមែនមែន
បុណ្យកុសលនឹងឯងគឺសម្យផលាបានបុណ្យកុសលស្មើដោយតែញាតិញោមថ្វាយទានចំពោះព្រះអរិយសង្ឃដែលជាសង្ឃសាវកជាព្រះអរហន្តពិតពិតមែនមែនយ៉ាងដូច្នោះឯងផលដែលញាតិញោមបានធ្វើនោះឯងជាសម្យផលាបានបុណ្យបានកុសលស្មើគ្នាអញ្ចឹងវិហារនៅក្នុងទីនេះខ្មែរយើងសំដៅដល់រោងបោសតមួយទៀតញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងឡាយក៏បីបានជ្រាបថាលោកអ្នកប្រាជ្ញខ្មែរយើងពញយួរដែលជាណាគាថារបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងដែរតែអាត្មាភាពមិនលើជាភាសាបាលីទេអាត្មាភាពនិយាយជាភាសាខ្មែរពាក្យថាវិហារមួយម៉ាត់គឺលោកពញយួរលោកសំដៅដល់អារាមទាំងមូលសំដៅដល់វត្តអារាមទាំងមូលគឺហៅថាជាវិហារស្ដាប់តាន់ទេញាតិញោមអញ្ចឹងអាត្មាសូមបញ្ជាក់ម្ដងទៀតថាវត្តៈហ្នឹងគឺមានន័យថាជាទីកន្លែងប្រព្រឹត្តនៅអំពើល្អជាទីកន្លែងប្រតិបត្តិនៅសេចក្តីល្អនៅអំពើល្អជាទីកន្លែងនាំឲ្យកើតបុណ្យកុសលអារាមៈហ្នឹងប្រែថាជាទីរីករាយជាទីនាំឲ្យកើតបុណ្យជាទីជ្រះថ្លាប្រព្រឹត្តទៅនៅក្នុងអំពើល្អដូចគ្នាចំណែកឯវិហារគឺខ្មែរយើងសំដៅដល់រោងឧបោសថនៅព្រះវិហារនៅខាងក្រោយអាត្មាភាពស្រាប់នឹងគឺសំដៅដល់ព្រះវិហារមួយទៀតលោកពញយួរអត្តន័យមួយទៀតលោកពញយួរថាព្រះវិហារគឺសំដៅដល់វត្តអារាមទាំងមូលមានតាំងពីកុដិមានតាំងពីសាលាឆាន់មានតាំងពីរោងឧបោសថគឺព្រះវិហារនឹងរួមបញ្ចូលគ្នាទឹកដីវត្តដែលគេសន្មតថាជាណាដែនអធិបតេយ្យភាពរបស់វត្តជារបស់ព្រះសង្ឃមិនមែនរបស់បុគ្គលណាមួយទេអានឹងគឺលោកចាត់ទុកថាជាព្រះវិហារសូមអរព្រះគុណនិងសូមអរគុណ